្រតិកម្មរបស់លោកស្រីម៉ៅបានកើតមានឡើងបន្ទាប់ពីអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានព្រមានចិនកុំឲ្យចងសម្ព័ន្ធភាពយុទ្ធាជាមួយរុស្ស៊ីដោយចោទប្រកាន់ចិនថាបានជួយជំរុញសេដ្ឋកិច្ចរបស់រុស្ស៊ីនិងបដិសេធកលទូសប្រតិបត្តិការយុទ្ធាពិសេសរបស់រុស្ស៊ីប្រឆាំងអ៊ុយក្រែនបន្ថែមលើនេះលោក Stoltenberg បានអះអាងថាការគុតគង់សភាវុធទៅឲ្យសត្រូវរបស់អង្គការ NATO នឹងក្លាយជាកំហុសប្រវត្តិសាស្ត្រជាមួយផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរឆ្លើយតបនឹងការលើកឡើងរបស់ប្រមុខអង្គការ NATO ខាងលើនេះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីម៉ៅនីងបាននិយាយយ៉ាងដូចនេះថាសហរដ្ឋអាមេរិកនិងលោកយោធានៃអង្គការ NATO គឺផ្ដល់ការទទួលខុសត្រូវដែលមិនអាចដោះស្រាយបានចំពោះសង្គ្រាមនៅអ៊ុយក្រែនលោកស្រីថាពាក់ព័ន្ធនឹងចំនួនអ៊ុយក្រែនប្រទេសចិនបានប្រកាន់ចំហដ៏ត្រឹមត្រូវនិងមានគោលដៅប្រទេសចិនកំពុងតស៊ូមតិក្នុងការដោះស្រាយវិបត្តិនយោបាយនិងធ្វើការចរចាដើម្បីសន្តិភាពដែលនេះជាយុទ្ធសាស្ត្រមួយគ្រប់គ្រងដោយប្រទេសភាគច្រើនក្នុងពិភពលោក។